We are not going to check. You get all notification. Some rap computer look net. Some choice to be subscribe. Hi, choice senior can done. No winning load that time. Get a notice about every new video. Come can channel Cambodia Daily24 here. Bunny Gijaka, Chrome, Chot, Ba, Purchase of Simon, then Jimin and Kenya, Sin Yubin. Like what? Ba, Purchase, Rope, Ba, Fall, Saw, Jimin, Ba, I fall the big. Diamond, Machang, Fluted, that were I also brought a mock in Yas, Sin Yubin. Purchase of Art, the little chat, Ba, on that sheet, move from that. ជាមួយនឹងបារុភាពបាលុកខាត់បៃហាំងដែលក្នុងប្រទេសចិនផងដែរក្នុងព្រឹត្តិការណ៍ The Infonius បារីវូលូសិននៅក្នុងប្រទេសសិង្ហបុរីដែរកញ្ញាស៊ីនយូប៊ីនបង្ហាញវត្តមានលើឆាកអន្តរជាតិជាមួយនឹងដ្រាវីក្មេងជាច្រើនទៀតមកពីបណ្ដាប្រទេសអាស៊ីកញ្ញាបានគ្រោងឈុតដល់ស្រស់ស្អាតដែលជាស្នាដៃឆ្នៃម៉ូដតតដៃរបស់ខ្លួនដែលមានរឿងមួយដែលធ្វើឲ្យយើងមិននៅមិនសុខនឹងព្រួយខ្លាចប្រិមិត្ត បាទគ្រប់គ្រងអន្តរជាតិនឹងខ្លួនបាទចឹងគាត់បានខ្លាចបាទប្រិមត្តអន្តរជាតិទៀតបាទរឿងអ្វីរឿងដែលសោកស្រាយនោះគឺថាកញ្ញាមានគោលដៅឆ្នៃម៉ូតក្បាច់ខ្មែរមានហូផាមួងជាដើមតែនៅពេលវេលាដែលម្ចាស់កម្មវិធីបាទអ៊ីនធឺណាសិនណលនៃកម្មវិធីកម្រាប្រមុខក្រហមនៅប្រទេសសិង្ហបុរីអញ្ជើញកញ្ញានឹងដើរសម្ដែងនៅគូគឺលោកខាន់វៃហាំង បាទគៀនឹងថ្ងៃកំណត់ពេកត្រឹមតែមួយអាទិត្យមុននឹងកម្មវិធីបន្តទើបខាងអ្នកកាត់ដេរមិនអាចកាត់ឈុតបែបប្រពៃណីតាន់ពេលវេលាបាទចឹងគាត់បានប្រាប់ហើយគឺការមិនដបងគឺចង់យកការឆ្នៃឌីហ្សាញរបស់ដារាស្ដែងបាទស៊ីនយូប៊ីននេះគឺគាត់បាទជាអ្នកកាត់ដេរផងដែរបាទមានហាងហើយគាត់ចង់កាត់បាទជាលក្ខណៈហូលប្រមួងរបស់ខ្មែរតែដោយសារតែពេលវេលាវាប្រថុយញុចបាទគៀប ថ្ងៃពេកដែលធ្វើឲ្យគាត់គឺមិនអាចកាត់រោប្រពៃណីខ្មែររបស់យើងបាទបាទចឹងគាត់សបស្រាយរឿងរោទេបាទចឹងហូបប្រមូលខ្មែររបស់យើងបាទចឹងគាត់ពិតជាសរសើរមែនទែនជាមួយនឹងបាទរោពណ៌សដែរសរសើរបាទកញ្ញាស៊ីនយីនបាទកញ្ញាស៊ីនយូប៊ីនបាទសូមទោសគាត់បានបញ្ជាក់ថាខ្ញុំឆ្នៃរោបនេះដល់ខ្លួនឯងទេបងបាទក្នុងរយៈពេល ប្រហែលតែ3ថ្ងៃខាងជាងក៏ធ្វើកាត់រួចដេររួចស្រេចបាទដើម្បីឲ្យទាន់ថ្ងៃទៅកម្មវិធីហើយខាងអ្នករៀបចំកម្មវិធីនោះអញ្ជើញបាទរឿងភ្លាមភ្លាមពេកបាទអញ្ចឹងខ្ញុំរៀបឲ្យខាងកាត់ដេរបាទឆ្នៃម៉ូតរបៀបខ្មែរដែលខ្ញុំគឺមិនបានទាន់ទេបាទមិនទាន់ពេលវេលាទេបាទទោះជាយ៉ាងណាសម្លៀកបំពាក់ដែរកញ្ញាស៊ីនយូប៊ីនបង្ហាញលើឆានរាជាទៅលើកនេះ នៅតែសម្រាប់មិនចាញ់តារាមកពីប្រទេសដទៃនោះទេបាទចឹងបានជាក់ហើយអ្វីដែលគួរឲ្យកោតសរសើរនោះគឺម៉ូតនេះស្នាដៃឆ្នៃប្រឌិតម៉ូតសម្លៀកបំពាក់របស់នាងផ្ទាល់ក្នុងកម្មវិធីកញ្ញាស៊ីនយូប៊ីនមកត្រូវបានអញ្ជើញមកគ្រប់គ្នាថាស្រស់ស្អាតនិងបរទេសនានាក៏សរសើរថានាងពូកែទាំងសម្ដែងរឿងថែមទាំងចេះភាសាអង់គ្លេសនិងភាសាថៃបានយ៉ាងល្អ ដែលធ្វើឲ្យតំណែងរវាងកញ្ញាព្រមទាំងតារាមកពីថៃនិងឡាយក៏មានភាពស្និទ្ធស្នាលដូចជាបងប្អូនអញ្ចឹងដែរបាទចឹងនេះគឺជារូបភាពដែលរោបរបស់កញ្ញាស៊ីនយូប៊ីនពិតជាស្អាតមែនតើទោះបីជាកញ្ញាមានរឿងសោកស្ដាយមួយនៅក្នុងប្រទេសសិង្ហបុរីក៏ដោយក៏កញ្ញានៅតែមានភាពស្អាតមែនតើមកជាងយើងចាំលើកក្រោយទៀតទៅបាទចឹងនេះគឺជាគម្រោងមកគឺការទៅ បាទការអញ្ជើញមកពីប្រទេសសិង្ហបុរីផងដែរបាទជាមួយនឹងលោកខាត់បៃហាំងជាមួយនឹងកញ្ញាស៊ីនយូប៊ីនបាទចឹងខ្ញុំសូមបញ្ចប់ព័ត៌មានមួយនេះផងដែរសូមចុចសាប់ស្ដាយបាទហើយចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានអាប់ដេតថ្មីៗពីឆានែលរបស់យើងខ្ញុំសូមអរគុណសូមជម្រាបលា